ជាបាលជំងឺថ្លើមនិងជំនួយតម្រងនោមដោយប្រើអសុទ្ធមួយនេះបសិនបាលតម្រងនោមនិងថ្លើមរបស់យើងមានជំងឺនោះសុខភាពរបស់យើងប្រកបជាចុះខ្សោយហើយវាប្រឈមនឹងជំងឺជាច្រើនថ្លើមនិងជំនួយតម្រងនោមប្រភេទរុក្ខជាតិផ្កាថ្នោតឈ្មោលវិធីធ្វើចិតផ្កាថ្នោតឈ្មោលខ្ចីជាជំរាកតូចៗយកទៅលិញឬក៏ហាលឲ្យស្ងួតវិធីប្រើប្រាស់ទឹកធ្វើជាតែពិសាជាប្រចាំ វានឹងអាចជួយឲ្យសម្រាលជំងឺថ្លើមបានមួយផ្នែកធំដែរចំណាំអ្នកដែលធ្លាប់ពិសាស្រាច្រើនហើយមានបញ្ហាជំងឺថ្លើមអាចសាកល្បងបានធ្វើតាមវិធីខាងលើនិងទទួលបានលទ្ធផលជាទីគាប់ប្រសើរផ្កាថ្នោតថ្មវាសំប្រកបនឹងជំងឺច្រើនមុខណាស់ដូចជាជំងឺគ្រឿងក្នុងមានថ្លើមប្រមាត់សួតឈឺឆ្អឹងឆ្អែងឈឺចង្កេះឈឺតម្រងនោមព្រមទាំងរោគស្ត្រីបានផងដែរ កុំភ្លេចពិនិត្យជាមួយនឹងគ្រូពេទ្យឲ្យបានច្បាស់លាស់អស់លទ្ធភាពជាមុនសិនចាំសាកនៅវិធីខាងលើនេះ